ប្រវត្តិដ៏ជូរចត់អ្នកអុកញ៉ាគិតមេងមហាសេដ្ឋីលំដាប់កំពូលនៅកម្ពុជាមហាសេដ្ឋីស្រុកខ្មែរអ្នកអុកញ៉ាគិតមេងទើបសម្រេចចិត្តចូលរោងការជាមួយស្រីតូចចំណាននៅថ្ងៃទី20ខែមីនាឆ្នាំ2015នេះក្រោយរួមរស់ជាមួយគ្នាជាង10ឆ្នាំមានកូន4នាក់ក្នុងនោះប្រុស2នាក់និងស្រី2នាក់តើអុកញ៉ាគិតមេងមានជីវប្រវត្តិបែបណាខ្លះនៅពេលនេះអង្គរវ៉ ாய் សូមលើកយកប្រវត្តិរូបត្រួសត្រាសរបស់អ្នកអុកញ៉ាគិតមេងមកបង្ហាញជូនប្រិយមិត្តអ្នកអានអ្នកអុកញ៉ាគិតមេងមហាសេដ្ឋីលំដាប់កំពូលម្នាក់របស់កម្ពុជាលោកមានអាយុ47ឆ្នាំកើតនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1968ក្នុងខេត្តកណ្ដាលហើយលោកជាកូនទី3របស់ពាណិជ្ជករជាប់ខ្សែស្រឡាយចិនម្នាក់ឈ្មោះលោកគិតមេងអៀកក្នុងឆ្នាំ1975ជាឆ្នាំកាន់កាប់ដោយរបបប៉ុលពតនោះលោកគិតមេងនិងក្រុមគ្រួសារត្រូវបានគេជម្លៀសទៅរស់នៅជំរំនាទឹកដីប្រទេសថៃក្នុងការជម្លៀសខ្លួនចេញពីរបបអាវខ្មៅនោះលោកអុកញ៉ាគិតមេងនិងបងប្អូនប្រុស2នាក់ទៀតបានបែកគ្នាពីឪពុកម្ដាយហើយឪពុកម្ដាយរបស់អុកញ៉ាគិតមេងត្រូវបានគេដឹងថាបានស្លាប់ដោយសារការអត់ឃ្លានជាមួយបងប្អូនប្រុសនៅជំរំនៃប្រទេសថៃលោកគិតមេងនិយាយថាពួកគេបានដាក់យើងនៅក្នុងកសិដ្ឋានចិញ្ចឹមជ្រូកមួយយើងបានដេកជាមួយនឹងសត្វជ្រូកនៅឆ្នាំ1980លោកគិតមេងនិងប្អូនប្រុសគិនធៀងត្រូវបានធ្វើអន្តរប្រវេសទៅប្រទេសអូស្ត្រាលីហើយពួកលោកបានធ្វើការនិងរៀនសូត្រនៅទីក្រុងកុងបេរ៉ាប្រទេសអូស្ត្រាលីក្នុងដំណើរឆាកជីវិតរស់នៅអូស្ត្រាលីលោកគិតមេងបានជំនះការតស៊ូខ្លាំងដើម្បីរស់និងសន្សំលុយក្នុងកិច្ចសម្ភាសជាមួយសារព័ត៌មានអូស្ត្រាលីលោកអុកញ៉ាគិតមេងបានឲ្យដឹងថានៅអូស្ត្រាលីពេលអ្នកដើរចែកសម្បត្តិឬលិខិតបានតាមផ្ទះនៅពេលដែលមានអាកាសធាតុត្រជាក់អ្នកនឹងមានអារម្មណ៍ឯកោខ្លាំងណាស់លោកអុកញ៉ាគិតមេងបានធ្វើការនៅភោជនីយដ្ឋានឥណ្ឌាគឺជាអ្នកលាងចាននិងជាកម្មករលាងសម្អាតនៅផ្សារបន្លែនៅថ្ងៃអាទិត្យហើយការងារដែលមិនត្រូវការជំនាញមួយទៀតដែលលោកគិតមេងបានធ្វើដែរនោះគឺកាត់ស្មៅឲ្យគេតាមផ្ទះនៅឆ្នាំ1991លោកអុកញ៉ាគិតមេងនិងគិតធៀងបានសម្រេចចិត្តត្រឡប់មកកម្ពុជាជាមួយនឹងជីវិតផ្លាស់ប្ដូរដោយមកដល់កម្ពុជាដំបូងលោកអុកញ៉ានិងបងប្រុសគិតសុភ័ណ្ឌបានបើកហាងលក់គ្រឿងសង្ហារឹមនិងសម្ភារៈការិយាល័យឲ្យអង្គការសហប្រជាជាតិនៅកម្ពុជាដោយរួមមានទាំងទិញសិទ្ធិលក់ម៉ាស៊ីនថតចម្លងម៉ាក Canon គឺមុនពេលលោកបង្កើតក្រុមហ៊ុន The Royal Group បច្ចុប្បន្ននេះអ្នកអុកញ៉ាគិតមេងមានតួនាទីជាប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមហ៊ុន The Royal Group ដែលមានក្រុមហ៊ុនចំនួនឲ្យជិត30ក្រុមហ៊ុននិងមានលុយរាប់រយលានដុល្លារខាងក្រោមនេះជាឈ្មោះក្រុមហ៊ុនចំនួនឲ្យក្រុមហ៊ុន The Royal Group ផ្នែកទូរគមនាគមន៍និងព័ត៌មានវិទ្យា1ក្រុមហ៊ុនទូរស័ព្ទចល័ត Cellcard 2ក្រុមហ៊ុន Royal Telecom International 3ក្រុមហ៊ុន Telesurf 4ក្រុមហ៊ុន Easycom 5ក្រុមហ៊ុន Netty Solution ផ្នែកហិរញ្ញវត្ថុ1ក្រុមហ៊ុនធានារ៉ាប់រង Infinity Insurance 2ធានាគារ ANZ Royal 3ក្រុមហ៊ុន Royal Financial Consultancyផ្នែកផ្សព្វផ្សាយព័ត៌មាននិងកំសាន្ត1ទូរទស្សន៍ CTN 2ទូរទស្សន៍ CNC 3ទូរទស្សន៍ MyTV 4ទូរទស្សន៍ Capco is a TV channel 5ក្រុមហ៊ុនផ្សព្វផ្សាយពាណិជ្ជកម្ម Brand Solution 6ផលិតកម្ម Rock Production 7មជ្ឈមណ្ឌលកំសាន្ត Rock Entertainment Center ផ្នែកសណ្ឋាគារនិង Resort 1 Royal Park Resort នៅសៀមរាប 2 Titan King Resort and Casino នៅបាវិតខេត្តស្វាយរៀង 3 ស្ថានគារ Hotel Cambodiana ផ្នែកអភិវឌ្ឍអចលនទ្រព្យ 1 អគារពាណិជ្ជកម្ម Royal Tower នៅភ្នំពេញ 2 កោះរងនៅខេត្តព្រះសីហនុ 3 Northfield Community នៅភ្នំពេញផ្លូវ2004 4Condo Embassy Place 5 ក្រុមហ៊ុន The Royal Group ទិញលក់ដីធ្លី
ផ្នែកពាណិជ្ជកម្ម 1. ក្រុមហ៊ុន The Royal Group ផ្នែកខាងលក់ផលិតផលអេឡិចត្រូនិក Canon, Motorola, Samsung និង Siemens 2. ក្រុមហ៊ុន The Royal Group ផ្នែកលក់អូតូមភេកចក Bell Helicopter 3. ក្រុមហ៊ុន The Royal Group ផ្នែកលក់ចំណីអាហារដូចជា KFC, ភោជនីយដ្ឋាន Pizza Hut ជាដើមផ្នែកដឹកជញ្ជូន 1. ក្រុមហ៊ុន Royal Cambodian Limousine Service មានរថយន្តទំនើបសម្រាប់ដឹកជញ្ជូនភ្ញៀវ 2. ក្រុមហ៊ុនផ្លូវដែក Toll Royal